បាទខ្ញុំបាទសូមលំអរកាយគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមចូលចិត្តតាមដានទស្សនាព័ត៌មាននៅតាមបណ្ដាញ YouTube ទាំងអស់គ្នាបាទកុំឲ្យខាតពេលយូរសូមអញ្ជើញពុកម៉ែបងប្អូនទាំងអស់មកតាមដានទស្សនានៅព័ត៌មានមួយជាមួយនឹងខ្ញុំបាទបាទអញ្ញនោះតាបុយរៀបរាប់ប្រវត្តិខ្លះៗរបស់រូលីននិងកូសម៉ាបាទចង់ដឹងព័ត៌មានពិស្ដារយ៉ាងណាសូមអញ្ជើញពុកម៉ែបងប្អូនទាំងអស់មកតាមដានទស្សនាបន្តជាមួយនឹងខ្ញុំបាទបាទមួយរយៈនេះមានការសំណូមពរយ៉ាងច្រើនពីសំណាក់ទស្សនិកជនចំពោះពិធីកររូបសង្ហាព្រមទាំងជាអ្នកដឹកនាំកម្មវិធីដ៏កំពុងបាទអធិស្ឋានដ៏កំពុងមានប្រជាប្រិយភាពគឺលោកតាបុយឲ្យជ្រើសរើសរវាងពិធីការនីកុសមានិងរូលីនធ្វើជាប្រពន្ធបាទឃើញថាឥឡូវនេះល្បីខ្លាំងណាស់បាទឲ្យពិធីការនីអូពិធីកបាទពិធីករូបសង្ហារបស់យើងគឺលោកតាបុយបាទជ្រើសរើសពិធីការនីពីររូបធ្វើជាភរិយាបាទទស្សនាបន្តបាទទន្ទឹមនឹងនេះដែរតាបុយក៏បានសម្រេចឲ្យទស្សនិកជនអ្នកបោះឆ្នោតវិញម្ដងថាតើរវាងអ្នកទាំងពីរខាងលើមួយណាសំជាងបើតាមការគិតរបស់ទស្សនិកជនបាទតាបុយបានសរសេរលើបណ្ដាញសង្គមរបស់លោកថាឥឡូវចាប់ផ្ដើមបោះឆ្នោតគ្រប់គ្រងអ្នកស្រីទី1ឬអ្នកស្រីទី2តែសូមជម្រាបប្រវត្តិរូបសង្ខេបខ្លះៗរបស់គាត់បាទនេះអ្នកស្រីទី1បាទអ្នកស្រីទី1គោរពពេលវេលាធ្វើការងារអស់ពីចិត្តមិនចេះបន្លំគេមុនសុខចិត្តអត់មានពេលមួយខ្ញុំស្រវឹងខ្លាំងឡើងស្លប់តែគាត់ជូនខ្ញុំទៅដល់ផ្ទះហេងសួយពេលនឹងបែបរៀបនឹងស៊ីតែខ្ញុំដឹងខ្លួនតាន់ល្អទាំងអស់អត់បាទអធិស្ឋានអន់តែម្យ៉ាងគឺមុំមុខសារោលើសារោបាទនេះប្រវត្តិរបស់អ្នកស្រីទី1របស់តាបុយបាទស្រីទី2បាទអ្នកស្រីទី2ក៏ដូចគ្នាការងារពេលវេលាអត្តចរិតគឺល្អពិសេសចូលចិត្តធ្វើឲ្យគេសប្បាយគឺល្អច្រើនទាស់ត្រង់មកក្រោយអ្នកស្រីទី1បាទជួយបោះឆ្នោតទាំងអស់គ្នាបាទខ្លាចឆេះរោងការណាស់ឯងអើយតោះពេញចិត្ត A ឬ B ខ្ញុំនឹងប្រកាសប្រាប់ការសម្រេចចិត្តរបស់ខ្ញុំបន្ទាប់ពីអ្នកទាំងអស់គ្នាបោះឆ្នោតរួចយ៉ាងណាមិញនេះគឺគ្រាន់តែជាការលេងសើចប៉ុណ្ណោះបាទបាទអញ្ចឹងសូមពុកម៉ែបងប្អូនទាំងអស់មកតាមដានទស្សនានៅរូបភាពរបស់ពិធីកពិធីការនីស្អាតស្អាតរបស់យើងហើយនឹងមើលនៅខមមិនរបស់ fan fan ទាំងអស់ហើយគាត់បានខមមិននៅលើបណ្ដាញសង្គម Facebook ចេញជាមតិតិចអ្នកតិចអ្នកបាទកំពូលតារាកំពូលសើចបាទលោកតាបុយសើចអត់មានជំពាក់អ្នកណា
បាទគឺជាពិធីករមួយរូបដែលល្បីនៅក្នុងកម្មវិធីពេញចិត្តអត់បាទនេះរបស់ទូរទស្សន៍ My TV បាទគឺពិតជាសង្ហាមែនតែនបាទលោកតាបុយបាទហើយក៏ជាអ្នកដឹកនាំកម្មវិធីដល់កំពូលមួយរូបដែរបាទក្នុងកម្មវិធីពេញចិត្តអត់នេះបាទទេសភាពស្អាតស្អាតមែនទែនបាទបាទហើយខាងក្រោមនេះគឺជា comment របស់ fan fan បាទដែលគាត់បាន comment នៅលើ Facebook បាទរបស់លោកតាបុយបាទសូមទស្សនាទាំងអស់គ្នាបាទបងយកចែកុសមាធ្វើប្រពន្ធទៅបើមិនចឹងទេខ្ញុំនឹងនាំអ្នកភូមិខ្ញុំដែលមើលកម្មវិធីពេញចិត្តអត់ឲ្យលក់ទូរទស្សន៍ចោលហើយកុំឲ្យមើលកម្មវិធីទៀតព្រោះនិយាយមិនចេះស្ដាប់គ្នាបាទហើយមានម្នាក់ទៀតបាទថាហ្វីនយូសុកបាទគាត់ខមមិនថាខ្ញុំមិនព្រមជាដាច់ខាតខ្ញុំនឹងលក់ LED LCD របស់ខ្ញុំនឹងឲ្យអ្នកភូមិខ្ញុំធ្វើបាតកម្មបើបងតាបុយអត់យកបងរូលីនធ្វើប្រពន្ធបាទនេះគឺជាខមមិនដែលអ្នកគ្រប់គ្រងរបស់លោកតាបុយគាត់ខមមិនតបជាមួយនឹងលោកតាបុយបាទអានេះណិចណិចណាខមមិនថាបងតាបុយយកម៉ាក់អាមីធ្វើប្រពន្ធទៅមានអ្នកចង់ឲ្យចឹងច្រើនហើយសំគ្នាទៀតសំណូមពរពីแฟนๆបាទអាហាណាតបគ្នាបាទគេថាមានអ្នកខមមិនច្រើនតែនេះគ្រាន់តែជាការលេងសើចទេបាទមិនមែនជាព្រឹងពុតទេបាទនេះទៀតនាងសុគន្ធាអូតារាចម្រៀងយើងបាទមែនទេមែនតែហ៊ានរត់ចោលបងកុសមាបងឯងដឹងតែចប់ហើយត្រៀមរកការងារថ្មីទៅព្រោះហ្វេនទាំងអស់គេឈប់គ្រប់គ្រងកម្មវិធីបងឯងហើយពេលលេងមានអ្នកមើលកម្មវិធីក៏លេងទៅមកដែរនិយាយមែនបងបាទមានថាច្រើនណាបាទចាំមើលតើចុងក្រោយតាបុយគាត់ជ្រើសរើសយកអ្នកណាបាទមួយទៀតហើយបាទអាមារីអាមានីរ៉ានីបាទមែនហើយបើមិនស្រឡាញ់គ្នាទេខ្ញុំក៏ឈប់មើលកម្មវិធីបងទៀតដែរហើយប្រាប់អ្នកភូមិខ្ញុំឲ្យឈប់មើលទាំងអស់បាទគំរាមឲ្យបាននេះយាយា disturb គាត់ comment ថាមែនហើយបើមិនស្រឡាញ់គ្នា
ទេខ្ញុំនឹងឈប់គ្រប់គ្រងនិងឈប់មើលកម្មវិធីពេញចិត្តអត់ទៀតហើយកុំបាទហើយកុំយូរហើយបាទនេះកុំមិនត្រូវនឹងបុយឯងមិនព្រមតាមសំណូមពរហាខ្ញុំវិញកុំបាទជាស្រេចកុំរៀមដៅឲ្យដោយឲ្យអ្នកភូមិបោកទូរទស្សន៍ចោលឲ្យអស់ហើយទៅបាទជាស្រេចហើយបើទូរស័ព្ទវិញឲ្យប្រើអ៊ីនអ៊ីន .7 ទាំងអស់ហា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  my love nap my idol napចិត្តបាទនេះខមមិនរបស់ហ្វេនហ្វេនគាត់បានលេងសើចមួយគាត់បានណាភ្នំក្រោមមេឃខ្ញុំក៏លក់ទូរទស្សន៍ចោលដែរបើសិនបងមិនព្រមបាទទៅអស់ហើយបាទលក់ទូរទស្សន៍ទូរស័ព្ទអស់ហើយបាទមែនហើយបើមិនស្រឡាញ់គ្នាមែនទេខ្ញុំឈប់គ្រប់គ្រងនិងឈប់មើលកម្មវិធីពេញចិត្តអត់ទៀតហើយកុំយូរហើយបាទយីតាបុយបាទនេះ Yes ខ្ញុំមិនព្រមជាដាច់ខាតខ្ញុំនឹងលក់ LCD របស់ខ្ញុំនឹងចោលអ្នកភូមិឲ្យបាតកម្មបើបងតាបុយអត់យកបងរូលីនធ្វើជាប្រពន្ធចេះតែមានហ្មងបាទច្រើនណាស់បាទអ្នកគ្រប់គ្រងបាទមែនហើយបងបើមិនព្រមយកចែកកុសមាធ្វើប្រពន្ធទេខ្ញុំនឹងប្រាប់មិត្តខ្ញុំទាំងអស់ឲ្យលុប YouTube ចោលហើយកុំមើលកម្មវិធីបងហ្មងអេបាទពីបងហើយតាបុយពេលនេះបាទឃើញថាបើមិនព្រមយកអ្នកណាម្នាក់ទេខ្ញុំមើលនឹងមានរឿងហើយបាទនេះចំសាហាវម៉ែបងអូនបាទណាខមមិនតបវិញបាទបាទឃើញថាពួកនេះគ្រាន់តែជាការលេងសើចរបស់បុយទេវ៉ាគាត់បានបញ្ជាក់ហើយបាទគាត់តែជាការលេងសើចបាទទុតិយមើលទេវ៉ាបាទហើយខ្ញុំបាទសូមបញ្ចប់ព័ត៌មាននេះតែត្រឹមប៉ុណ្ណេះបាទបាទជាចុងក្រោយនេះខ្ញុំបាទសូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងរបស់ខ្ញុំដោយអចេតនាពីសំណាក់ពុកម៉ែបងប្អូនទាំងអស់ដែលបានចូលមកទស្សនានៅវីដេអូខ្ញុំបាទបាទហើយជាចុងក្រោយកុំភ្លេចជួយចុច Subscribe Channel ខ្ញុំបាទម្នាក់មួយផងបាទដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃបាទសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតបាទ